បាទស្វាគមន៍មកកាន់ការផ្សាយព័ត៌មានក្នុងប្រទេសនៅវគ្គទី2វគ្គនេះយើងលើកឡើងនៅព័ត៌មានបន្ថែមទៀតទាក់ទងទៅនឹងការនាំយកនៅបច្ចេកវិទ្យា Digital របស់ពីប្រទេសថៃបើតាមការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់ក្រសួងទេសចរណ៍កម្ពុជាថាលោកនឹងនាំមកយកនៅប្រព័ន្ធបច្ចេកវិទ្យា Digital មកពីប្រទេសថៃដើម្បីយកមកប្រើប្រាស់ទៅលើឧស្សាហកម្មទេសចរណ៍នៅព្រះរាជាណាចក្រកម្ពុជាគណៈដែលប្រព័ន្ធ Digital មួយនេះគឺបានកំពុងពេញនិយមនិងធ្វើឲ្យមានការទាក់ទាញពីភ្ញៀវទេសចរណ៍ជាតិអន្តរជាតិយ៉ាងខ្លាំងនៅក្នុងប្រទេសថៃថ្លែងប្រាប់ទូរទស្សន៍ BTV តាមរយៈសារអេឡិចត្រូនិក Telegram នារសៀលថ្ងៃទី13ខែមករានៃឆ្នាំ2022នេះលោកបណ្ឌិតសុកសុខ្រិតឆាទីប្រឹក្សាផ្ទាល់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជារដ្ឋលេខាធិការក្រសួងទេសចរណ៍កម្ពុជាបានឲ្យដឹងថានៅថ្ងៃទី12ម្សិលមិញនេះនៅក្នុងបេសកកម្មបំពេញការងារផ្លូវការនៅក្នុងប្រទេសថៃលោកបានជួបពិភាក្សាការងារជាមួយនឹងលោកជីរាយុទ្ធសុបស្រីសុផាប្រធាននិងជាអគ្គនាយកនៃក្រុមហ៊ុន Bitkat Capital Group Holding Co Ltd Thailand ជាក្រុមហ៊ុនប្រើប្រាស់ផ្នែកបច្ចេកវិទ្យា Digital Blockchain Financial មួយនៅប្រទេសថៃដើម្បីស្វែងយល់អំពីប្រព័ន្ធបច្ចេកវិទ្យាទំនើបនេះយកមកប្រើប្រាស់នៅកម្ពុជាលោកបានបន្តថាគោលបំណងនៃការជួបពិភាក្សាជាមួយនឹងម្ចាស់ក្រុមហ៊ុននេះគឺដើម្បីសិក្សាស្វែងយល់ឲ្យបានស៊ីជម្រៅថែមទៀតអំពីការប្រើប្រាស់ប្រព័ន្ធ Digital និងដើម្បីសិក្សានាំយកប្រព័ន្ធដ៏ទំនើបនេះមកប្រើប្រាស់នៅក្នុងឧស្សាហកម្មទេសចរណ៍កម្ពុជានៅពេលឆាប់ៗខាងមុខនេះដោយប្រព័ន្ធបច្ចេកវិទ្យានេះនឹងធ្វើការទាក់ទាញអ្នកវិនិយោគលើវិស័យទេសចរណ៍ក៏ដូចជាភ្ញៀវទេសចរណ៍ជាតិនិងអន្តរជាតិកាន់តែច្រើនដោយសារតែប្រព័ន្ធនេះបានផ្តល់ភាពងាយស្រួលក្នុងការគ្រប់គ្រងនោះនៅក្នុងកិច្ចជំនួបនោះលោកអគ្គនាយកក្រុមហ៊ុនបានផ្តល់បទពិសោធន៍រួមទាំងចំណេះដឹងសំខាន់ៗទាក់ទងទៅនឹងហេដ្ឋារចនាសម្ព័ន្ធដ៏ទំនើបនេះហើយបានបង្ហាញពីសក្តានុពលនិងសារៈសំខាន់នៃការប្រើប្រាស់ប្រព័ន្ធ Digital នេះហើយលោកបានលើកឡើងថាក្រុមហ៊ុន Bitkop រីករាយនឹងត្រៀមសហការជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាវិស័យឯកជនដទៃទៀតនៅក្នុងការនាំយកប្រព័ន្ធបច្ចេកវិទ្យាទំនើបនេះមកប្រើប្រាស់ក្នុងការអភិវឌ្ឍប្រទេសដើម្បីធ្វើយ៉ាងណាឲ្យកម្ពុជាកាន់តែរីកចម្រើនបន្ថែមទៀតលើវិស័យទេសចរណ៍ស្របពេលដែលកម្ពុជាមានសក្តានុពលច្រើនទៅលើវិស័យមួយនេះជាមួយគ្នានោះដែរលោកនាយកក្រុមហ៊ុនក៏បានបញ្ជាក់ដែរថាប្រព័ន្ធបច្ចេកវិទ្យាដ៏សំខាន់ទំនើបមួយនេះគឺគ្មានអ្នកណាអាចហែកយកព័ត៌មានសម្ងាត់បាននោះឡើយគណៈវាមានប្រព័ន្ធសន្តិសុខ Digital ល្អក្នុងការរក្សាទិន្នន័យរបស់អតិថិជននោះ